មហាសន្និបាតលើកទី12នៃ ICAP ក្នុងចំណោមគណៈបកនយោបាយមកពីអាស៊ីអាហ្វ្រិកអាមេរិកឡាទីននិងការ៉ាបៀននិងអឺរ៉ុបដោយកិច្ចប្រជុំបានចេញសេចក្តីថ្លែងការណ៍រួមមាន6ចំណុចសំខាន់សំខាន់គឺ1ថ្នាក់ដឹកនាំនិងតំណាងគណៈបកនយោបាយចំនួន18មកពី17ប្រទេសនៅអាស៊ីអាហ្វ្រិកអឺរ៉ុបនិងអាមេរិកឡាទីននិងតំបន់ការ៉ាបៀនបានជួបជុំគ្នានៅទីក្រុងភ្នំពេញប្រទេសកម្ពុជានៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2024ក្រោមប្រធានបទទួលនីតិរបស់គណៈបកនយោបាយក្នុងការកសាងសន្តិភាពនិងការផ្សះផ្សាជាតិនៅក្រៅមហាសន្និបាតលើកទី12នៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយអាស៊ី2បានកត់សម្គាល់ឃើញថាគណៈបកនយោបាយគឺជាភាគីពាក់ព័ន្ធដ៏សំខាន់សម្រាប់ការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសណាមួយនិងបង្កើតដំណើរការប្រជាធិបតេយ្យដោយសារពួកគេកំពុងតំណាងឲ្យផលប្រយោជន៍និងទស្សនៈផ្សេងផ្សេងគ្នារបស់ប្រជាពលរដ្ឋដែលគណៈបកនយោបាយអាចធ្វើជាវេទិកាដែលប្រជាពលរដ្ឋអាចសម្ដែងការសោកសៅដែលបើមិនដូច្នេះទេអាចនឹងកើតឡើងដល់សង្គមការរំខាននឹងអំពើហិង្សាហើយថាចំនួនសម័យទំនើបមានភាពស្មុគស្មាញនិងមានឫសគល់ផ្សេងផ្សេងគ្នាប៉ុន្តែមានទស្សនវិជ្ជានយោបាយនៅក្នុងផ្ទៃខាងក្រោយ3ក្នុងន័យនេះយើងបានឯកភាពគ្នាថាក្នុងពិភពលោកដែលពឹងផ្អែកកាន់តែខ្លាំងឡើងគណៈបកនយោបាយអាចចូលរួមចំណែកយ៉ាងសំខាន់ក្នុងការបង្កើតសង្គមមួយប្រកបដោយសន្តិភាពនិងសុខដុមរមនាដោយទទួលយកការទទួលខុសត្រូវរបស់ខ្លួនក្នុងនាមជាតំណាងនិងជាអ្នកតស៊ូមតិដើម្បីយុត្តិធម៌សង្គមដែលមានសារៈសំខាន់ក្នុងការធានាសន្តិភាពនិងការផ្សះផ្សាយូរអង្វែងនិងតាមរយៈការសម្របសម្រួលកិច្ចសន្តិភាពជំរុញការរួមបញ្ចូលនិងការតភ្ជាប់សហគមន៍តាមរយៈវេទិកាបើកចំហពីគ្រួសារបលនិងសន្តិភាព4យើងក៏បានទទួលស្គាល់ផងដែរនៅតម្រូវការសម្រាប់ការចូលរួមយ៉ាងសកម្មពីគណៈបកនយោបាយក្នុងដំណើរការកសាងសន្តិភាពនឹងការផ្សះផ្សាប្រកបដោយនិរន្តរភាពទាំងក្នុងស្ថានភាពមុននិងក្រោយចំនួនយើងក៏បានគូបញ្ជាក់ផងដែរថាមតិចូលបាយដ៏ល្អបំផុតក្នុងការធានាសន្តិភាពនិងការផ្សះផ្សាប្រកបដោយនិរន្តរភាពគឺធានាឲ្យមានការចូលរួមពីតួអង្គជាច្រើនជាពិសេសក្រុមដែលមានតំណែងតិចតួចនិងមើលរំលងដោយឈរលើជើងស្មើគ្នាក្នុងដំណើរការនេះ5យើងក៏បានបញ្ជាក់ពីការបដិញ្ញាចិត្តដ៏ខ្ជាប់ខ្ជួនរបស់យើងក្នុងការរួមគ្នាដោះស្រាយបញ្ហាប្រឈមនៃសតវត្សទី21និងការចិញ្ចឹមបីបាច់បរិយាកាសអំណោយផលដែលចាក់ឫសដោយការរួមរស់ដោយសន្តិភាពនិងការតភ្ជាប់សេដ្ឋកិច្ចនិងវប្បធម៌ក្នុងចំណោមប្រជាជាតិទាំងអស់6យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះគណៈបកប្រជាជនកម្ពុជានិងលេខាធិការដ្ឋានអាយកាប់ចំពោះការរៀបចំដ៏ល្អប្រសើរនៃកិច្ចប្រជុំនិងការទទួលស្វាគមន៍យ៉ាងកក់ក្តៅក្នុងអំឡុងពេលស្នាក់នៅរបស់យើងក្នុងន័យនេះពួកយើងបានព្រមព្រៀងគ្នាថានឹងជួបពិភាក្សាគ្នាជាទៀងទាត់បន្ថែមទៀតនាពេលអនាគត